សូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំនៅក្នុងវីដេអូនេះខ្ញុំលើកយកពាក្យនវានុវត្តន៍មកបង្ហាញថាតើពាក្យនវានុវត្តន៍នេះមានន័យដូចម្ដេចអ្វីទៅជានវានុវត្តន៍ពាក្យនវានុវត្តន៍នេះមានន័យថាការបញ្ចូលមកថ្មីការមកដល់ថ្មីមកដល់មកនៅកន្លែងថ្មីណាឬក៏បញ្ចូលដាក់បញ្ចូលថ្មីគឺជានវានុវត្តន៍នវានុវត្តន៍ឬយើងអាចនិយាយម្យ៉ាងទៀតថានវាបនកម្មការបញ្ចូលរបៀបថ្មីការកែប្រែរបស់ដែលកើតថ្មីនេះបើបែងក្នុងន័យសេដ្ឋកិច្ចបញ្ចូលនៅរបៀបថ្មីគឺការបង្កើតថ្មីឬក៏ការកែប្រែហ្នឹងជានវានុវត្តន៍មួយទៀតនវានុវត្តន៍គឺមានន័យថាការអនុវត្តឬក៏ការធ្វើអ្វីដែលថ្មីនឹងជានវានុវត្តន៍នវានុវត្តន៍ការប្រើប្រាស់គំនិតឬក៏វិធីសាស្ត្រថ្មីហ្នឹងក៏ជានវានុវត្តន៍ដែរបង្កើតគំនិតថ្មីវិធីសាស្ត្រថ្មីគឺនវានុវត្តន៍នវានុវត្តន៍មានន័យថាជាគំនិតច្នៃប្រឌិតឬក៏ការបង្កើតអ្វីដែលថ្មីអញ្ចឹងមានន័យច្រើនប៉ុន្តែជារួមគឺន័យប្រហែលគ្នាទេនវានុវត្តន៍គឺសំដៅទៅលើការបង្កើតថ្មីបង្កើតអ្វីដែលថ្មីណាហ្នឹងគឺនវានុវត្តន៍គំនិតច្នៃប្រឌិតគំនិតថ្មីវិធីសាស្ត្រថ្មីបង្កើតអ្វីដែលថ្មីជានវានុវត្តន៍បាទនេះគឺជាឧទាហរណ៍មនុស្សម្នាក់នេះទើបធ្វើនវានុវត្តន៍មកកាន់ខេត្តកំពង់ចាមបាទន័យថាគាត់ទើបមកចូលមកថ្មីមកនៅរស់នៅខេត្តកំពង់ចាមគាត់មកពីខេត្តផ្សេងអាហ្នឹងគេថាធ្វើនវានុវត្តន៍ចូលមករស់នៅថ្មីនៅក្នុងខេត្តកំពង់ចាមបាទការកែប្រែឬការចេញថ្មីស៊េរីចុងក្រោយបំផុតនៅក្នុងបច្ចេកវិទ្យាកុំព្យូទ័របាទអញ្ចឹងគេអាប់ដេតគេបង្កើតថ្មីកែប្រែខាងប្រព័ន្ធបច្ចេកវិទ្យាខាងកុំព្យូទ័រអាហ្នឹងគឺនវានុវត្តន៍លោក Steve Jobs បានរកឃើញនិងបង្កើតក្រុមហ៊ុន Apple ដំបូងគេដោយលោកបានផលិតកុំព្យូទ័រយួរដៃនិងទូរស័ព្ទមួយ iPhone យកមកឲ្យមនុស្សប្រើប្រាស់ការធ្វើឲ្យមាននៅនវានុវត្តន៍ឬក៏គំនិតបង្កើតថ្មីគឺជាវិធីសាស្ត្រដែលល្អបំផុតសម្រាប់ធ្វើឲ្យមនុស្សឬក៏អង្គភាពមួយទទួលបានជោគជ័យអញ្ចឹងលោក Steve Jobs គាត់បង្កើតរបស់ថ្មីគាត់ធ្វើនវានុវត្តន៍កុំព្យូទ័រពីមុនការប្រើប្រាស់ desktop យើងប្រើនៅលើតុក្រោយមកបង្កើតកុំព្យូទ័រយួរដៃចាប់យួរដៃបានប្រើដូចកតាបអញ្ចឹងបាទទូរស័ព្ទពីមុនមានម៉ាកអីផ្សេងអញ្ចឹងទៅមាន Nokia មាន Samsung អញ្ចឹងទៅក្រោយមកគាត់បង្កើតម៉ាក iPhone មួយរបស់គាត់អញ្ចឹងទៅហ្នឹងគេថាធ្វើនវានុវត្តន៍បង្កើតអ្វីដែលថ្មីគំនិតថ្មីវិធីសាស្ត្រថ្មីរបស់ថ្មីគំនិតច្នៃប្រឌិតណាបង្កើតអ្វីដែលថ្មីហ្នឹងគេហៅថាធ្វើនវានុវត្តន៍បាទសូមអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់បាទសូមអរគុណបាទ